សិករខំទន្លេបិតនិយមដាំម្នាស់ព្រោះផលវាអាចជួយទ្រទ្រង់សេដ្ឋកិច្ចគ្រួសារឲ្យប្រសើរម្នាស់គឺជាដំណាំដ៏មានសក្តានុពលរបស់ប្រជាពលរដ្ឋចំនួន5ភូមិនៅខំទន្លេបិតស្រុកត្បូងឃ្មុំដែលអាចជួយជីវភាពប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរម្នាស់ជារុក្ខជាតិម្យ៉ាងបន្តពូជដោយកណ្ដៀងឬខ្នែងស្លឹកមានបន្លាដូចជារណាពត់ជុំវិញដើមដោយធាងលាយឡំគ្នានិងមានផ្លែរាងមូលត្រវែងបន្តិចបើយើងទទួលទានផ្លែម្នាស់ប្រកបដោយរសជាតិជូរផ្អែមនិងផ្អែមស្អិតអាចធ្វើជាបន្លែឬជាអាហារបង្អែមលាងមាត់ដ៏ពេញនិយមរបស់ប្រជាពលរដ្ឋយើងដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចលោកអ៊ូសៀងហេងជាកសិករដាំម្នាស់នៅក្នុងភូមិអំពិលជ្រុំឃុំទន្លេបិតស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានឲ្យដឹងថាកសិករនៅក្នុងភូមិរបស់គាត់និយមដាំម្នាស់ពីរប្រភេទដូចជាម្នាស់ស្ករម្នាស់កៅទឹកឃ្មុំគឺជាម្នាស់ខ្មែរយើងសុទ្ធសាធតែម្ដងកសិករបន្តថាក្នុងផ្ទៃដី1ហិកតាយើងដាំកូនម្នាស់បានចំនួន 60,000 ដើមហើយផ្ដល់ប្រាក់ចំណូលក្នុងមួយឆ្នាំមិនក្រោម 20 លានរៀលនោះទេដែលធ្វើឲ្យស្មារតីបងប្អូនប្រជាកសិករសប្បាយរីករាយក្នុងការប្រមូលផលម្នាស់ចំពោះទីផ្សារម្នាស់គេអាចលក់រាប់ជាឡូក្នុងមួយឡូមាន12ផ្លែជាប្រភេទផ្លែម្នាស់លេខ1លក់តម្លៃ 20,000 រៀលលោកដុកសាវឿនប្រធានការិយាល័យកសិកម្មខេត្តបានឲ្យដឹងថាកសិករដាំម្នាស់ចំនួន5ភូមិរួមមានភូមិអំពិលជ្រុំភូមិភ្នំភូមិតាអុយភូមិជ្រោយស្រឡៅនិងភូមិអន្លង់ពងដែលមានផ្ទៃដីដាំម្នាស់ប្រមាណ35ហិកតានេះពេលកន្លងមកយើងមានមេភូមិក្រុមប្រឹក្សាឃុំនិងមន្ត្រីកសិកម្មខេត្តបានបើកវគ្គបណ្ដុះបណ្ដាលបំរៀនដល់កសិករក្នុងការដាំម្នាស់គ្រប់ប្រភេទនិងផ្ដល់បច្ចេកទេសទាំងការពិនិត្យដីការប្រើប្រាស់ជីធម្មជាតិការប្រើប្រាស់ថ្នាំកម្ចាត់សត្វល្អិតការជ្រើសរើសពូជដំណាំការថែរក្សាពូជការប្រមូលផលការវេចខ្ចប់ជាដើមលោកប្រធានបានបន្តទៀតថាអ្នកជំនាញបានផ្ដល់បច្ចេកទេសទាំងការជ្រើសរើសពូជការប្រើប្រាស់ដីនិងការសម្លាប់សត្វល្អិតផងដែរដូច្នេះកសិករអាចជ្រើសរើសដំណាំតាមតម្រូវការទីផ្សារនិងដើម្បីផ្គត់ផ្គង់ទីផ្សារផងដែរកត្តាទាំងអស់នេះហើយដែលជំរុញឲ្យបងប្អូនប្រជាកសិករទទួលបាននូវភាពជោគជ័យលើវិស័យកសិកម្មមួយនេះសូមអរគុណចំពោះការគាំទ្រ Top News